កដួលរលំនៃចក្រភពរ៉ូមនៅក្នុងពេលដែលអឺរ៉ុបកំពុងតែធ្លាក់នៅក្នុងភាពអនាធិបតេយ្យនៅខាងត្បូងសមុទ្រមេឌីទែរ៉ាណេនៅវិញពិភពអារ៉ាប់បានស្គាល់នូវភាពរីកចម្រើនជាមួយនឹងការចាប់កំណើតនៃសាសនាថ្មីមួយគឺសាសនាអ៊ីស្លាមដែលមានមហាម៉េតជាព្យាការីមហាម៉េតកើតនៅអំឡុងឆ្នាំ570នៃគ្រិស្តសករាជនៅក្នុងទីក្រុងមេកាក្នុងឧបទ្វីបអារ៉ាប់ពោលគឺប្រទេសអារ៉ាប៊ីសាអូឌីតនាពេលបច្ចុប្បន្ននៅក្នុងអំឡុងពេលនោះទីក្រុងមេកាគឺជាក្រុងជំនួញដ៏សំខាន់មួយដែលជាចំណុចកណ្ដាលភ្ជាប់ផ្លូវជំនួញពីអឺរ៉ុបរហូតទៅដល់អាស៊ីដំណើរជីវិតពិតរបស់មហាម៉េតមានភាពស្រពិចស្រពិលច្រើនដែលគេពិបាកនឹងធ្វើការបែងចែកឲ្យបានច្បាស់លាស់រវាងអ្វីដែលបានកើតឡើងពិតប្រាកដជាលក្ខណៈប្រវត្តិសាស្ត្រនិងអ្វីដែលជាសាច់រឿងដែលគេនិទានតៗគ្នាជាទូទៅមហាម៉េតត្រូវបានគេស្គាល់ថាជាអ្នកជំនួញដ៏ចំណានម្នាក់ដែលធ្វើដំណើរចុះឡើងចាប់តាំងពីតំបន់ជុំវិញសមុទ្រមេឌីទែរ៉ាណេរហូតទៅដល់មហាសមុទ្រឥណ្ឌាដើម្បីធ្វើការជួញដូរក៏ប៉ុន្តែតាមជំនឿរបស់អ្នកកាន់សាសនាអ៊ីស្លាមនៅឆ្នាំ610មហាម៉េតដែលមានវ័យ40ឆ្នាំបានទទួលនៅសេចក្តីបង្រៀនពីព្រះជាម្ចាស់នៅក្នុងល្អាងភ្នំមួយក្បែរទីក្រុងមេកាមហាម៉េតបានយកសេចក្តីបង្រៀនអស់ទាំងនោះទៅបង្រៀនបន្តដល់បណ្ដាជនផ្សេងៗទៀតមានអ្នកខ្លះបានចាប់ផ្ដើមជឿថាមហាម៉េតគឺជាព្យាការីរបស់ព្រះក៏ប៉ុន្តែក្នុងពេលជាមួយគ្នាមហាម៉េតក៏មានសត្រូវច្រើនដែរដោយសារតែមានការប្រឆាំងជំទាស់ទៅនឹងសេចក្តីបង្រៀនរបស់មហាម៉េតដែលថាព្រះពិតប្រាកដមានតែមួយហើយការថ្វាយបង្គំរូបសំណាកគឺជាការខុសឆ្គងការគោរពនិងថ្វាយបង្គំព្រះដែលមានច្រើនបែបច្រើនប្រភេទតំណាងដោយរូបសំណាកគឺជាជំនឿសាសនារបស់អ្នកក្រុងមេកានៅក្នុងអំឡុងពេលនោះដោយមានការប្រឆាំងនិងការធ្វើទុកបុកម្នេញខ្លាំងនៅឆ្នាំ622មហាម៉េតរួមជាមួយនឹងអ្នកស្មោះស្ម័គ្រមួយក្រុមតូចក៏បានរត់ភៀសខ្លួនចេញពីមេកាទៅកាន់ទីក្រុងមួយទៀតឈ្មោះថាមីឌីណាដែលស្ថិតនៅក្នុងប្រទេសអារ៉ាប៊ីសាអូឌីតបច្ចុប្បន្ននេះដែរហើយដែលមានចម្ងាយប្រមាណជា320គីឡូម៉ែត្រខាងជើងទីក្រុងមេកានៅទីនោះមហាម៉េតបានតេទាញមនុស្សកាន់តែច្រើនឲ្យជឿលើសាសនាអ៊ីស្លាមក្នុងពេលជាមួយគ្នាដោយសារតែមេកានិងមេឌីណាមានចំនួនប្រដាប់អាវុធនឹងគ្នាមហាម៉េតដែលជាព្យាការីនិងជាមេដឹកនាំសាសនាអ៊ីស្លាមក៏បានក្លាយទៅជាមេដឹកនាំកងទ័ពផងដែរ8ឆ្នាំក្រោយពីភៀសខ្លួនចេញពីមេកាទៅមេឌីណាមហាម៉េតបានវិលត្រឡប់មកកាន់ទីក្រុងមេកាវិញក៏ប៉ុន្តែមកជាមួយនឹងកងទ័ពយ៉ាងច្រើនសន្ធឹកសន្ធាប់ហើយបានវាយលុកចូលទៅកាន់កាប់ទីក្រុងមេកាទីកន្លែងកំណើតរបស់លោកនិងជាទីដែលលោកទទួលមរណភាព2ឆ្នាំក្រោយមកទៀតគឺនៅឆ្នាំ632មេកានិងមេឌីណាបានបន្តនៅជាក្រុងដ៏សក្ការៈបំផុតរបស់សាសនាអ៊ីស្លាមរហូតមកទល់នឹងពេលបច្ចុប្បន្ននេះបង្រៀនរបស់មហាម៉េតត្រូវបានគេកត់ត្រាទុកនៅក្នុងគម្ពីរកូរ៉ានដែលជាមូលដ្ឋាននៃសាសនាអ៊ីស្លាមគោលជំនឿរបស់សាសនាអ៊ីស្លាមមានលក្ខណៈស្រដៀងគ្នាទៅនឹងជំនឿរបស់សាសនាយូដានិងគ្រិស្តសាសនាដែរគឺថាព្រះពិតមានតែមួយគឺព្រះជាម្ចាស់ដែលបង្កើតអ្វីៗទាំងអស់នៅក្នុងចក្រវាឡទាំងមូលតាមការពិតអ្នកកាន់សាសនាអ៊ីស្លាមជឿថាព្រះជាម្ចាស់ដែលពួកគេគោរពនិងព្រះរបស់ពួកជីវីវនិងពួកគ្រីស្ទៀនគឺជាទូអង្គព្រះដូចគ្នាតែមួយ
គឺព្រះដែលហៅតាមភាសាអារ៉ាប់ថាអាឡាហើយហៅតាមភាសាហេប្រឺថាយេហូវ៉ាហើយដំណើររឿងនៃសាសនាទាំង3នេះមានដើមកំណើតចេញពីប្រភពតែមួយចាប់តាំងពីអាប់រ៉ាហាំនិងម៉ូសេរហូតមកដល់ព្រះយេស៊ូវតាមជំនឿរបស់សាសនាអ៊ីស្លាមប្រជាជនអារ៉ាប់និងជីវីសមានបុព្វបុរសដើមតែមួយគឺអាប់រ៉ាហាំដែលអ្នកកាន់សាសនាអ៊ីស្លាមហៅថាអ៊ីប្រាហ៊ីមអាប់រ៉ាហាំឬអ៊ីប្រាហ៊ីមមានកូនប្រុស2នាក់គឺអ៊ីស្ម៉ាអែលជាកូនច្បងក៏ប៉ុន្តែជាកូនក្រៅច្បាប់ជាមួយនឹងស្រីបម្រើឈ្មោះហាកានិងអ៊ីសាក់គឺជាកូនទី2តែជាកូនស្របច្បាប់អ្នកកាន់សាសនាអ៊ីស្លាមជឿថាពួកអារ៉ាប់គឺជាកូនចៅរបស់អ៊ីស្ម៉ាអែលចំណែកឯពួកជីវីសគឺជាកូនចៅរបស់អ៊ីសាក់ស្ទើរតែគ្រប់ព្យាការីទាំងអស់ដែលមាននៅក្នុងគម្ពីរតូរ៉ានៃសាសនាយូដានិងគម្ពីរប៊ីបនៃគ្រិស្តសាសនាក៏ត្រូវបានសាសនាអ៊ីស្លាមទទួលស្គាល់ថាជាព្យាការីដែលជាអ្នកនាំសាររបស់ព្រះដូចគ្នាដែរដែលគ្រាន់តែពួកគេយល់ថាសេចក្តីបង្រៀនរបស់ព្យាការីអស់ទាំងនេះត្រូវបានពួកជីវីសនិងពួកគ្រីស្ទៀនយកមកផ្សព្វផ្សាយនិងអនុវត្តខុសពីខ្លឹមសារដើមហើយដូច្នេះហើយបានជាព្រះជាម្ចាស់បានបញ្ជូនមហាម៉េតឲ្យមកធ្វើជាព្យាការីចុងក្រោយបង្អស់ដើម្បីនាំព្រះបន្ទូលពិតរបស់ព្រះនិងកែតម្រូវសេចក្តីបង្រៀនមុនៗនៅក្នុងប្រវត្តិសាស្ត្រនៃសាសនាអ៊ីស្លាមគេឃើញថាមហាម៉េតមិនត្រឹមតែបានបង្កើតសាសនាអ៊ីស្លាមប៉ុណ្ណោះទេក៏ប៉ុន្តែក៏បានបង្រួបបង្រួមក្រុមកុលសម្ព័ន្ធអារ៉ាប់ហើយបង្កើតទៅជារដ្ឋមួយផងដែរមហាម៉េតមានតួនាទីជាអ្នកដឹកនាំសាសនាផងជាមេដឹកនាំនយោបាយផងនឹងជាមេដឹកនាំកងទ័ពផងនៅពេលមហាម៉េតទទួលមរណភាពនៅឆ្នាំ632បញ្ហាមួយក៏បានផ្ទុះឡើងគឺបញ្ហាអ្នកស្នងតំណែងជាមេដឹកនាំរដ្ឋអ៊ីស្លាមដែលមហាម៉េតបានបង្កើតនឹងបន្សល់ទុកនៅពេលនោះសហគមន៍អ៊ីស្លាមភាគច្រើនយល់ថាកាលនៅរស់មហាម៉េតបានជ្រើសរើសអាប៊ូបាកើដែលជាមនុស្សចំណិតឲ្យស្នងតំណែងជាមេដឹកនាំរដ្ឋអ៊ីស្លាមក៏ប៉ុន្តែមានសហគមន៍អ៊ីស្លាមមួយផ្នែកតូចផ្សេងទៀតបានជំទាស់ដោយពួកគេយល់ថាអ្នកដែលមហាម៉េតបានជ្រើសរើសឲ្យស្នងតំណែងគឺអាលីដែលជាមនុស្សចំណិតផងនិងជាកូនប្រសារនិងជាបងប្អូនជីដូនមួយផងរបស់មហាម៉េតនៅទីបំផុតទៅគឺអាប៊ូបាកើដែលត្រូវបានតែងតាំងឲ្យធ្វើជាអ្នកស្នងតំណែងរបស់មហាម៉េតក៏ប៉ុន្តែការប្រឆាំងគ្នាក៏បានកើតឡើងរវាងសហគមន៍អ៊ីស្លាមទាំងពីរភាពប្រឆាដែលបានរៀបដាលរហូតធ្វើឲ្យសាសនាអ៊ីស្លាមត្រូវបានពុះចែកជាពីរក្រុមផ្សេងគ្នារហូតមកទល់នឹងពេលបច្ចុប្បន្នគឺនិកាយស៊ុនីតនិងនិកាយស៊ីអ៊ីតអ្នកកាន់សាសនាអ៊ីស្លាមនិកាយស៊ុនីតដែលមានភាគច្រើនជឿថាអាប៊ូបាកើគឺជាអ្នកដែលមហាម៉េតបានជ្រើសរើសឲ្យឡើងមកស្នងតំណែងជាមេដឹកនាំរដ្ឋអ៊ីស្លាមចំណែកឯអ្នកកាន់សាសនាអ៊ីស្លាមនិកាយស៊ីអ៊ីតវិញជឿថាអ្នកដែលមហាម៉េតបានជ្រើសរើសឲ្យឡើងមកស្នងតំណែងជាមេដឹកនាំរដ្ឋអ៊ីស្លាមនៅពេលនោះគឺអាលីគេឃើញថាអ្នកកាន់និកាយទាំងពីរនេះគឺស៊ុនីតនិងស៊ីអ៊ីតនៅតែបន្តមើលមុខគ្នាមិនចំរហូតមកទល់នឹងពេលបច្ចុប្បន្ននេះ